សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននីតិព័រមៀនថ្មីថ្មីពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard សូមនាំអារម្មណ៍ប្រិយមិត្តមកតាមដានជ្រាបតកតងតឹងជីវប្រវត្តិរបស់លោក William Ba Guang ជីវិតតាលតោលធ្លាប់ធ្វើការសំណងអ្នករត់តុកក្នុងរង្កាសាលតាមប័តសម្ភារជាមួយវឌ្ឍ្យ បាទវិយោ FM កាលពីអំឡុងឆ្នាំ2020លោកសុកសវណ្ណវឌ្ឍនាសាបុងហៅវិលៀមគងបានរៀបរាប់ពីជីវប្រវត្តិជាក្មេងកំប្រាឪពុកម្ដាយរួននៅតាលតមានប្រវត្តិជាកម្មការសំណង់រត់តក់នៅហាងរាំងកសាលរហូតខ្លាយជាអ្នកនយោបាយមួយរូបនៅក្នុងបទសម្ភាសលោកសុកសវណ្ណវឌ្ឍនាសាបុងបានឲ្យដឹងថា លោកកើតនៅថ្ងៃទី14ខែមីនាឆ្នាំ1977នៅទឹកដីខេត្តបាត់ដំបងន IA សម័យកម្ពុជាប្រជាធិបតេយ្យប៉ុលពតម្ដាយរបស់លោកមានឈ្មោះសុកសុវណ្ណនារីកัญចារានិងឪពុកឈ្មោះរស់ស៊ីសុរិយាបុតម្ដាយរបស់លោកបានស្លាប់ក្រោយលោកកើតបានមួយសัปดาห์ក្នុងចំនួនប៉ុលពតនៅក្នុងឆ្នាំ1982 អៅពុករបស់លោកក៏បានស្លាប់ដោយសារតែជំងឺទៅទៀតលោកបានរត់ទៅជាមួយពូបង្ការតរហូតដល់ឆ្នាំ1988ពូរបស់លោករកស៊ីខ្សែធុនក៏រត់ភៀសខ្លួនទៅក្រៅប្រទេសបាត់ទៅហើយលោកត្រូវបន្តស្នាក់នៅជាមួយប្រះសង្ឃ២ឆ្នាំ1988លោកវិលៀមកង បានបញ្ចប់ការសិក្សាមុនជុំសិក្សាទុតិយភូមិនៅក្នុងកំឡុងឆ្នាំ1995និងបញ្ចប់វិញ្ញាបនបត្រនីតិសាសនៅឆ្នាំ2000អំឡុងពេលរៀននៅសកលវិទ្យាល័យលោកគ្មានប្រាក់ត្រូវបង្ខំចាត់ធ្វើជាអ្នករត់តុកនៅរាំងកសាលនិងធ្វើជាកម្មការសំណងទៀតផងមកតាមអតីតអ្នកនយោបាយវ័យក្មេងរូបនេះមួយថ្ងៃលោកអាចគេងបានត្រឹមតែ3ម៉ោង ដោយសារលោកត្រូវធ្វើការចាប់ពីម៉ោង6យប់ដល់ម៉ោង3ទៀបភ្លឺជារៀងរាល់ថ្ងៃក្នុងជីវិតខ្លួនបាទមួយទីពឹងខ្លួនលោកត្រូវប្រឹងប្រែងដើម្បីរកប្រាក់ចិញ្ចឹមបីបាច់ជីវិតនិងធ្លាប់សរសេរអត្ថបទដើម្បីលูกឲ្យកាន់ឡែងនិពន្ធសៀវភៅថែមទៀតផងលោកសុកសវណ្ណវឌ្ឍនាសាបុងហៅក្រៅវិលឹមគ ्वा ងត្រូវមហាជនស្គាល់តាមរយៈជាស្ថាបនិក នៃកណប៉ាក្រមែក្របដែលបានប្រឡូកក្នុងការបោះឆ្នោតក្នុងឆ្នាំ2018អ្នកនយោបាយរូបនេះក៏តែងតែបញ្ចេញមតិរិះគន់លរឿងសង្គមតាមបណ្ដាញស وشial media លោកបានក្លាយជាសមាជិកក្រមឧត្តមព្រឹក្សាបាទក្រមឧត្តមក្រមព្រឹក្សាពីគ្រោះនិងផ្ដាល់យុបលដែលប្រមុខ រដ្ឋធម្មភាលបានបំពួយផ្ដាមកំណត់បង្កើតឡើងនៅឆ្នាំ2018ដោយផ្ដល់ឱកាសឲ្យគណៈបកនយោបាយដែលបានចូលរួមរបស់ឆ្នោតទាំងអស់ចូលរួមជាមួយរាជរដ្ឋាភិបាលផ្ដល់មតិក្នុងការពិភាក្សាសំខាន់សំខាន់ដើម្បីការកសាងនិងអភិវឌ្ឍប្រទេសជាតិយ៉ាងណាមិញប្រមុខរដ្ឋស្ដីទីសម្ដេចវិបុលសេនាភក្ដីសាយឈុំ កាលពីខែឧសភាឆ្នាំ2020បានចុះហៅតេលេខាសម្រាប់បញ្ចប់មុខតំណែងលោកសុកសវណ្ណវឌ្ឍនាសាប៊ុងជាសមាជិកនៃឧត្តមក្រមប្រឹក្សាពិគ្រោះនឹងផ្ដាល់ច្បល់ការដកតំណែងនេះគឺការឡើងបន្ទាប់ពីលោកចុះទៅសិក្សាស្រាវជ្រាវអំពីវិវាទដីបាទធ្លីមួយកន្លែងនៅស្រុកព្រៃនប់ខេត្តព្រះសីហនុហើយបានកើតមានបញ្ហាប្រទាំងប្រទេះ ជាមួយនម ंत्री នៅក្នុងទឹកដីខេត្តនោះបើតាមលោកសុកសវណ្ណវតនាសាប៊ុងបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានក្នុងស្រុកថាលោកមិនបានដឹងអំពីមូលហេតុការដកតម្ណែងលោកពីសមាជិកឧត្តមក្រុមប្រឹក្សានងពីគ្រួសយោបល់នោះទេកាលពីម្សិលមិញនេះកម្លាំងអាវុធហត្ថរាជយធនីភ្នំពេញបានចាប់ឃាត់ខ្លួនមនុស្ស12នាក់ ក្នុងនោះមានលោកសុកសុវណ្ណវឌ្ឍនាសាបងហើយវិលៀមគ ्वा ងប្រធានគណៈប ක් ថ្មក្រោកដែលមានការសង្ស័យជាប់ពាក់ពន្ធទៅនឹងករណីជាមួយក្រមចោប្លន់អ្នកលួចលេដល់លបីលបាញគឺជំទាវអុកញាអៀនស៊ីមាញ់នៅក្នុងការបង្រ្កាបនេះកម្លាំងអាវុធហត្រាជជននេះភ្នំពេញបានធ្វើការដកហូតអាវុធអាវុធវែងថ្លៃមួយចំនួននិងគ្រឿងអាលង្ការមួយចំនួន ដែលក្រុមចោលផ្លន់បានស្ថិតនៅទីតាំងបរិយពេងហូតផ្លូវ60ម៉ែត្រទាំងនេះគឺជាជីវប្រវត្តិតស៊ូរបស់លោកវិលៀមគ ्वा ងតាំងតែពីក្មេងកំប្រៀមបានដៃតទេคล้ายទៅជាឯកឧត្តមនិងជាអ្នកនយោបាយនៅកម្ពុជាមួយរូបហើយក៏คล้ายទៅជាអរគុត្តជនផងដែរតកតងតនឹងអត្ថបទព័ត៌មានក៏មានទៅប្រព័ន្ធណដែរជាចុងក្រោយ admin standard សូមជម្រាបលា